តើអង្គការតំណាងជនពិការគឺជាអ្វីអង្គការតំណាងជនពិការយើងហៅកាត់ថា DPO អង្គការជនពិការកម្ពុជាដែលយើងហៅកាត់ថា CDPO គឺជាអង្គការតំណាងថ្នាក់ជាតិអង្គការតំណាងជនពិការ DPO មាននៅថ្នាក់ខេត្តថ្នាក់ស្រុកនិងថ្នាក់ឃុំផងដែរតើពួកគេអាចជួយអ្នកបានអ្វីខ្លះពួកគេអាចជួយអ្នកបានដោយធ្វើការជាមួយនឹងដៃគូជាមួយនឹងអង្គការកម្មវិធីទឹកស្អាតនិងអនាម័យដើម្បីធ្វើការវិភាគទៅលើផលលំបាកនានាដែលកើតមានពួកគេអាចជួយអ្នកបានដោយរករកនិងកំណត់ឲ្យឃើញនៅបញ្ហាដែលជនពិការកំពុងជួបប្រទះឬពួកគេអាចជួយអ្នកបានដោយផ្តល់ការជួយការគ្រប់គ្រងនិងការណែនាំអំពីព័ត៌មាននិងសេវាកម្មឲ្យត្រូវជាមួយនឹងបញ្ហារបស់ជនពិការតើត្រូវទៅរកអង្គការតំណាងជនពិការនៅឯណាអង្គការតំណាងជនពិការទាំងអស់បានផ្សារភ្ជាប់ទំនាក់ទំនងគ្នាជាបណ្ដាញព័ត៌មានបន្ថែមអាចរកបាននៅក្នុងគេហទំព័ររបស់អង្គការជនពិការកម្ពុជា CDPO